ឆ្លោះឯលឹងនេះដើម្បីសិក្សាវគ្គបន្តសមស្គាល់ដោយឥតគិតថ្លៃ ជាជីវគុណភាពល្អដូចមាសពិសាគ្រឿងសង្វឹងសុំកំបាក់បោះ